ហ៊ានដំបូងយើងត្រូវការបេះជួរចាស់ចេញសិនជួរដែលកកហើយដែលយើងជីជុំមុន បាទ អញ្ចឹងយើងបកចេញឲ្យស្អាតមកហើយសំយើងរៀបចំហើយសំយើងរៀបចំជា បាទបងបាទ នេះដោយសារតែឆ្នាំនេះវាមានមុខកាប់អញ្ចឹងមុខកាប់វាត្រូវមានតទំនប់មួយក្រោម សពដងកន្លងមកទៅដែលមានអាមុខកាប់ហ្នឹងអត់ទេ មុខកាប់ហ្នឹងកន្លងមកវាមិនទាន់មានទេទើបតែមាននៅក្នុងឆ្នាំថ្មីថ្មីយើងហ្នឹងឯង អាមុខកាត់ខាងលើនេះហើយអាខាងក្រោមនេះវាចេញដូចគ្នាត្រូវបង ចេញដូចគ្នាតែយើងជីវាយកតែម្ដងទេខាងនេះជាទំនប់ទប់ទឹកជួរដែលវាជីពីលើមកដែលយើងយកផលខាងលើនេះទេ បាទបងបាទ ដើម្បីយើងជាទៅវាមានការហូរឆ្លងកាត់ដើមធ្លាក់មកមុខក្រោមនេះដើម្បីឲ្យវាហូរមកតាមសព្រាចូលចាននេះ ចូលចានតែម្ដង បាទ បាទគ្រប់ជំរាបសួរបាទប្រិយមិត្តជាទីគ្រប់រាប់អានថ្ងៃនេះខ្ញុំបានមកឆ្លងកាត់នៃចំការកស៊ូមួយកន្លែងដែលមានផ្លូវបាទកាត់ចំកណ្ដាលនៃចំការកស៊ូបាទឆ្ពោះទៅឯភ្នំណាំលាវប៉ុន្តែអ្វីដែលខ្ញុំបានឃើញនៅទស្សនវិជ្ជាដ៏ស្រស់ស្អាតបាទត្រកាដែលគួរឲ្យគុជគុណគឺចំការកស៊ូដ៏ធំមហិមាប៉ុន្តែខ្ញុំបាទនេះមិនទាន់ដឹងច្បាស់អំពីក្រុមហ៊ុនដែលមានឈ្មោះអ្វីហើយនៅទីតាំងណាភូមិសាស្ត្រណានោះទេមានតែបងប្រុសទេបាទខ្ញុំនឹងធ្វើបទបង្ហាញពាក់ព័ន្ធទៅលើចំការកស៊ូនេះដែរដោយឃើញបងប្រុសម្នាក់ដែលជាបុគ្គលិករបស់ក្រុមហ៊ុនមួយនេះដែលកំពុងតែរៀបចំធ្វើការបាទជាកៅស៊ូដើម្បីសម្រក់យកកៅស៊ូឥឡូវនេះមកដល់ហើយបាទបរោះសង្ហាបាទគេល្បីថាបបោមាត់បាទផ្អែមបាទនិយាយច្រើនតែអត់អីទេនិយាយច្រើនអត់ អត់បែកមាត់ទេ អត់បែកមាត់ទេឥឡូវនេះបាទបងជំរាបសួរ បាទជំរាបសួរបង បាទខ្ញុំបាទឈ្មោះបេនលីបងណែនាំខ្លួន បាទ បងមានឈ្មោះដែរ បាទខ្ញុំមានឈ្មោះត្រីជ្រុញបង ត្រីជ្រុញ បាទ មិនមែនជ្រុញដាក់កលកាប់ត្រីទេណា បាទកាប់ត្រីក៏បានកាប់សាច់ក៏បាន កាប់សាច់ក៏បាន អ្វីក៏កាប់បានដែរ បាទក្នុងនេះបងមានតួនាទីអីដែរនៅក្នុងសហគមន៍នៅចំការកស៊ូនេះ បាទខ្ញុំមានតួនាទីជាបុគ្គលិកដឹកនាំផ្នែកខាងជីជ័របង ជាជ័រកស៊ូយើង បាទជីជ័រកស៊ូ ឥឡូវនេះបងកំពុងតែរៀបចំជាជ័រ បាទហ្នឹងហើយ បងចេះវិធីសាស្ត្រជាជ័រនេះចំនួនប្រហែលឆ្នាំហើយហើយបំរើការងារនៅក្នុងនេះប្រហែលឆ្នាំដែរ បាទការដែលចេះជីកស៊ូយើងនេះគឺតាំងពីឆ្នាំចាប់ផ្ដើមបើកមុខមកតាំងពីឆ្នាំ2016មកបង 2016 បាទ 2016មកម្លេះ បាទ ហើយថ្ងៃនេះចង់ឲ្យបងធ្វើបទបង្ហាញពាក់ព័ន្ធជាមួយនឹងការជាជ័រកស៊ូដើម្បីមានការចែកចម្លែកទៅដល់បងប្អូនដែលគាត់មិនទាន់ធ្លាប់ឃើញមិនក៏ឃើញទៅដើមកស៊ូគេជ័រមិនគេជាយ៉ាងម៉េចបានជ័របានធ្លាក់ជ័រធ្លាក់អីអញ្ចឹងណា បាទបាទ ឥឡូវចង់ឲ្យបងធ្វើបទបង្ហាញបន្តិចទៅកាន់បងប្អូនយើង បាទបានតែបង បាទបង បាទ បាទសូម អញ្ចឹង ជើញ ការដែលយើងផ្នែកជីជ័រអញ្ចឹងផ្នែកតែជីជ័រយើងត្រូវការជីយកទិន្នផលគាត់ន័យថារបៀបការជីយកវាបាន តាមតែការចំណេះជំនាញដែលខ្ញុំរៀនមកពីខាងផ្នែកបរទេសយើងបារាំង បាទ បាទចំការកស៊ូនេះគឺមានឈ្មោះថាចំការកស៊ូក្រុមហ៊ុនសុកហ្វីន KCD បាទ KCD នៅ បាទ ក្នុងភូមិឃុំណាដែរបង បាទទីតាំងនៅភូមិប៊ូស្រាឃុំប៊ូស្រាស្រុកពេជ្រាដាខេត្តមណ្ឌលគិរី ខេត្តមណ្ឌលគិរី បាទ បងណោះ បាទ ឥឡូវនេះចង់ឲ្យបងធ្វើបទបង្ហាញបន្តិចហើយចាំយើងស្លេចសួរពីសុខទុក្ខនៃការរស់នៅរបស់បង បាទបាទបាទ តោះអញ្ចឹង បាទ បងចាប់ដើម អញ្ចឹងដើមឡើយជំហានដំបូងយើងត្រូវការបេះជួរចាស់ចេញសិនជួរដែលកកហើយដែលយើងជីជុំមុន បាទ អញ្ចឹងយើងបកចេញឲ្យស្អាតមកហើយសំយើងរៀបចំហើយសំយើងរៀបចំជា បាទបងបាទ នេះដោយសារតែឆ្នាំនេះវាមានមុខកាប់អញ្ចឹងមុខកាប់វាត្រូវមានតទំនប់មួយក្រោម សពដងកន្លងមកទៅដែលមានអាមុខកាប់ហ្នឹងអត់ទេ មុខកាប់ហ្នឹងកន្លងមកវាមិនទាន់មានទេទើបតែមាននៅក្នុងឆ្នាំថ្មីថ្មីយើងហ្នឹងឯង យើងទឹមតែរកវិធីសាស្ត្រឃើញឬក៏បែបម៉េចបង បាទរកជីសាសឃើញចេញពីបរទេសយើងមក អូ ចេញពីគ្រូអាហ្វ្រិកបាទ គ្រូអាហ្វ្រិកអញ្ចឹងអាមុខកាត់ខាងលើនេះហើយអាខាងក្រោមនេះវាចេញដូចគ្នាត្រូវបង ចេញដូចគ្នា អញ្ចឹង តែយើងជីវាយកតែម្ដងទេខាងនេះជាទំនប់ទប់ទឹកជួរដែលវាជីពីលើមកដែលយើងយកផលខាងលើនេះទេ បាទបងបាទ ដើម្បីយើងជាទៅវាមានការហូរឆ្លងកាត់ដើមធ្លាក់មកមុខក្រោមនេះ ដើម្បីឲ្យវាហូរមកតាមសព្រាចូលចាននេះ ចូលចានតែម្ដង បាទដើម្បីយកទិន្នផលបាន បាទបងអញ្ចឹងបងចាប់ផ្ដើមបន្តទៀតដើម្បីឲ្យបងប្អូនបានទស្សនាបាទឲ្យច្បាស់ពីបាទមុខកាត់លើមុខកាត់ក្រោមបាទការជាកស៊ូនេះបងប្រុសបានបញ្ជាក់ហើយចំពោះការជានេះគឺមានការរៀនពីបរទេសមានក្បាច់បាទនិយាយទៅច្បាស់លាស់ ច្បាស់ត្រឹមត្រូវ បាទ ស្តង់ដារ ត្រឹមស្តង់ដារត្រឹមត្រូវមិនមែនចេះតែធ្វើតែជាទេអញ្ចឹងបងប្អូនដែលមិនធ្លាប់ធ្វើមុខកាត់លើក្រោមនេះបងប្អូនអាចមើលវីដេអូទៅកាន់បងកំពុងតែបាទធ្វើនេះបាទ បាទហ្នឹងហើយអញ្ចឹងការដែលទទួលយកផលបានហ្នឹងគឺយើងដូចតែខ្ញុំបានធ្វើឲ្យមើលអញ្ចឹង បាទ សម្រាប់មុខកាប់ដែលយើងជីពីក្រោមឡើងលើដោយសារយើងជីច្បកក្រោមរួចហើយ បាទបង អញ្ចឹងយើងអាចធ្វើជាទំនប់ក្រោមមួយហើយសម្អាតតផ្លូវទឹកវាមករួសផ្លូវឲ្យវាមកហើយយើងនឹងជីផ្នែកខាងលើសម្រាប់យកទិន្នផលជីប្រចាំថ្ងៃ ដេញ ឡើងទៅលើ ដេញរហូតចូលមក បាទ អញ្ចឹង ឡើងទៅលើ អាមុខកាត់នេះគឺនៅត្រឹមនឹងតិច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 អញ្ចឹងទៅ អាណាមុខខាងក្រោមនេះយើង stop ត្រឹមហ្នឹងហើយ stop ទុកគ្រាន់តែបកចូលមុខឬក៏ជីកកកោសថែមទុកជាទំនប់ទេ ទំនប់ដើម្បីឲ្យវាហូរពីលើមកធ្លាក់ចូលក្នុង ប្រការវាហូរកាត់ដើមទៅវាជីជាង វាជ្រុះ វាហោះ ហោះធ្លាក់មកខាងនេះខាងក្រោមជួសដី បាទវាបាត់ អញ្ចឹងមកណោះ ទិន្នផល បងសុំសាច់សួរបងបន្តិចចុះពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនតើមានផលប្រយោជន៍អីដល់បងប្អូនដែលជាកម្មករនៅក្នុងនេះទេបង បាទបងសម្រាប់សារៈប្រយោជន៍ទៅដល់បុគ្គលិកឬក៏កម្មករគឺក្រុមហ៊ុនយើងក្រុមហ៊ុនសុកហ្វីន KCD នេះគាត់មានសារៈប្រយោជន៍ដូចជាអញ្ចឹងខ្ញុំចង់បើកចំហប្រកាសជូនទៅឲ្យក្រុមហ៊ុនបានដឹងដែរអ្វីដែលពិតខ្ញុំនឹងឆ្លើយជូន បាទបង យ៉ាងពាក្យពិតគឺមានដូចជាខ្ញុំផ្ញើជូនទៅប្រជាជនយើងដែល ដែលមានបំណងចង់ ពលរដ្ឋណាមួយដែលគាត់គ្មានកិច្ចការងារធ្វើ អូ អញ្ចឹងបានន័យថាក្រុមហ៊ុនសុកហ្វីន KCD នៅប៊ូស្រាឃុំប៊ូស្រាស្រុកពេជ្រាដាខេត្តមណ្ឌលគិរីនេះគាត់នឹងមានជ្រើសរើសកម្លាំងបុគ្គលិកបន្ថែមទៀតអញ្ចឹងខ្ញុំចង់ប្រាប់ពីសារៈប្រយោជន៍សម្រាប់ការរស់នៅនិងតម្លៃលុយហើយនឹងរបៀបបានរបៀបម៉េចទៅរបៀបម៉េចអញ្ចឹងខ្ញុំមាន3ចំណុចអញ្ចឹងខ្ញុំនិយាយពីចំណុចទី1ធម្មតាបងប្អូនយើងតែងតែឆ្ងល់ហើយតែងតែប្រហោះនៅកន្លែងណាការងារនេះបានថ្លៃអញ្ចេះថ្លៃអញ្ចោះតែខ្ញុំនិយាយអ្វីដែលពិត បាទ យើងក្រុមហ៊ុនសុកហ្វីន KCD នេះយើងសម្រាប់ផ្នែកជីកស៊ូក្រុមហ៊ុនត្រូវការជ្រើសរើសកម្លាំងបន្ថែមអញ្ចឹងទី1ពាក់ព័ន្ធទៅរឿងលុយអញ្ចឹងខ្ញុំមិនច្បាស់ទាំងស្រុងទេគ្រាន់តែថាខ្ញុំជ្រាបបានច្រើនដោយសារខ្ញុំរស់នៅក្រុមហ៊ុនសុកហ្វីននេះវាចូលរយៈពេល10ឆ្នាំហើយតាំងពីឆ្នាំ2014មក បាទបង បាទហើយកៅស៊ូចាប់ផ្ដើមបើកនៅក្នុងឆ្នាំ2016មក អូ មកដល់បច្ចុប្បន្នយើង2025ហើយ បាទបង បាទអញ្ចឹងខ្ញុំចង់ជូនផ្ញើទៅដល់បងប្អូនយើងដែលកម្មករកម្មការនីណាមួយដែលគាត់គ្មានការងារធ្វើឬក៏មានការងារធ្វើហើយមិនត្រូវចិត្តមិនត្រូវកន្លែងយើងអាចសាកល្បងបាន បាទបងបង នៅក្រុមហ៊ុន នៅ សុកហ្វីន ក្រុមហ៊ុន KCD បាទក្រុមហ៊ុន បាទ បងអាចបញ្ជាក់បន្ថែមទៀតមកបើសិនជាមានអ្វីផ្សេងៗពាក់ព័ន្ធទៅលើកម្មករដែលមានអត្ថប្រយោជន៍ពីក្រុមហ៊ុនបងអាចលើកមកបាទ បាទបានបងមានច្រើនចំណុចដែលអាចយើងរំពឹងទុកបានដូចជាទី1ការរស់នៅ បាទការ យើងមានផ្ទះដាច់ដឡែក បាទបង បន្ទប់ទឹក បាទបង បន្ទប់បាយ បាទបង ភ្លើងអគ្គិសនី រឿងអគ្គិសនី អ ដូចបងថាដូចការសិក្សាទៅលើកូនដែល ចានេះចំណុចទី1បាទ បាទ ហ្នឹងចំណុចទី1ការរស់នៅ បាទបង មានដូចជាផ្ទះទឹកភ្លើង បាទ ភ្លើងអគ្គិសនី បាទ ទី1ការរស់នៅ បាទបងបាទ ទី2សម្រាប់ពាក្យពន្ធទៅអត្ថប្រយោជន៍ដូចជាកូនកូនយើងត្រូវមករស់នៅជាមួយ បាទបង មានបន្ទុកបាន បាទ ដូចជាមានសាលារៀន បាទបង មន្ទីរពេទ្យឡានដឹកជញ្ជូនកូនយើងជាបុគ្គលិកកម្មករហ្នឹងទៅវិញទៅមកដោយសុវត្ថិភាព បាទបងបាទ មានសន្តិសុខយាមតាមទៅមកអញ្ចឹងទៅអញ្ចឹងយើងអត់មានក្តីបារម្ភទេ បាទបងបាទ បាទមិនថាពេលដែលយើងមកធ្វើការបាត់ដូចជាកូនយើងទៅសិក្សា មានឡានមកដឹកជញ្ជូនដូចជាឡានឃ្លុំមានសន្តិសុខ បាទបង ទៅដល់កន្លែងក៏មានសន្តិសុខយាម បាទ ដើម្បីបង្ការគ្រោះថ្នាក់កុំឲ្យឪពុកម្ដាយបារម្ភពេលដែលយើងធ្វើការនៅក្នុងឡូ បាទបង ជាកន្លែងក្នុងព្រៃ បាទបងបាទ បាទ បាទ ហើយទី2អញ្ចឹងសម្រាប់របបដែលបានដូចជាផលប្រយោជន៍ដូចជាលុយសម្រាប់បុគ្គលិក ក្នុងមួយខែនិយាយកាត់វាងាយងាយស្ដាប់បានបើរៀបរាប់វាមានច្រើនចំណុចបានផ្ដុំជាលុយមួយ បាទកាត់កាត់មក អញ្ចឹងវាមានដូចជាប្រាក់ខែជាប្រចាំរយៈពេលដែលធ្វើវាមាន28ថ្ងៃ បាទបងបាទ បាទប្រាក់ខែចាប់ពី280 290 300ទៅ310 20 30 40អ្វីដែលគាត់ព្យាយាមធ្វើជាប់ពេញនិងមិនពេញ ទៅឡើងទៅតាមការ បាទ ងារ ឡើងទៅតាមការងារ បាទបងបាទ អាហ្នឹងប្រាក់ខែសុទ្ធរបស់គាត់ បាទបង ជាប្រចាំថ្ងៃ បាទបងបាទ ទៅប្រចាំខែ បាទបង បើយើងធ្វើបន្ថែមទៀតអានេះគេគុណលុយបន្ថែមឲ្យ បាទបងបាទ បាទហើយលក្ខណៈដូចជាសម្រាប់របបបុគ្គលិកយើងក៏មានអង្ករផងដែរមួយខែគឺគេបើក25គីឡូចូលពីមួយខែទៅ25 ក្នុងមួយខែ ក្នុងមួយខែ សម្រាប់មួយគ្រួសារ មួយមិនមែនមួយគ្រួសារទេក្នុងបុគ្គលិកម្នាក់ ម្នាក់តែម្ដង បើមួយគ្រួសារមាន2នាក់គេបើក50គីឡូ 50គីឡូក្នុង បើសិនជាមានកូនអញ្ចឹងបន្ទុកទៅលើកូនមួយទៀតកូនក៏គេបើកឲ្យដែរ ដែរ បាទ របប របបក្មេងតូចក្មេងតូចហ្នឹងមានទាំងរបបអង្គមានទាំងសាលារៀនមានទាំងការដឹកជញ្ជូនរបស់គាត់ បាទ និងរបបអង្គរបស់គាត់ហ្នឹងឯង បាទបងបាទ អញ្ចឹងគាត់មាន3ចំណុចហ្នឹងហើយក៏ជារឿងមួយដ៏ល្អសម្រាប់ដែលជីវរដ្ឋយើងណាមួយដែលមិនទាន់មានការងារធ្វើហើយនឹងដែលមានកន្លែងការងារធ្វើហើយដែលវាមិនទាន់ពេញចិត្ត បាទបាទ បាទយើងអាចសាកល្បងមក ក្រុមហ៊ុន ក្រុមហ៊ុនសុកហ្វីន KCD នៅទីតាំងភូមិប៊ូស្រាឃុំប៊ូស្រាស្រុកពេជ្រាដាខេត្តមណ្ឌលគិរីបាទអញ្ចឹងខ្ញុំសូមប្រកាសដូចជាសូមជាទម្លាក់លេខឲ្យទៅបងប្អូនយើងនឹងគ្មានការងារធ្វើដែលមានបំណងចាប់អារម្មណ៍និងមកបម្រើក្រុមហ៊ុនសុកវិន KCD ផ្នែកជីកស៊ូ បាទបង បាទអញ្ចឹងខ្ញុំសូមបញ្ជាក់បានបន្តិចទៀតមុននឹងមកជីកុំឲ្យបងប្អូនមានមតិលមុននឹងមកជីមានបងប្អូនយើងខ្លះវាស្មើទៅមានបងប្អូនយើងខ្លះគាត់ជីគាត់មិនអាចតែចេះជីទេ បាទ អញ្ចឹងការដែលជីទោះតែចេះជីបានយើងទៅបានមិនមែនទេ បាទ ទី1អ្នកមិនទាន់ចេះជីយើងអាចមកបានមកមានគ្រូគេបង្វឹកបង្ហាត់បង្រៀន បាទបង មួយថ្ងៃ3ដុល្លារកន្លះហៅថា15000 15000 បាទហើយអង្ករ1គីឡូក្នុងមួយថ្ងៃបាទរៀនរយៈពេលយូរបំផុតគឺ4សប្តាហ៍អ្នកដែលពិបាកក្នុងការចាប់អារម្មណ៍ក្នុងការរៀនយ៉ាងយូរ4សប្តាហ៍ សំខាន់នេះកាត់ផ្សាបងតិចសំខាន់រៀនហើយបានរបបទៀត រៀនហើយបានរបបបងបាទរៀនហើយបានរបបបាទ ល្អមែនទែន បាទរៀនហើយបានរបបគឺ4សប្តាហ៍យ៉ាងយូរបំផុតអ្នកដែលបងប្អូនយើងគឺចាប់អារម្មណ៍នៅចំណុចពីតូចទៅធំ បាទ មុននឹងមកធ្វើតែងតែចង់ដឹងពីកិច្ចការងារហើយ បាទ ចឹងការងារហ្នឹងវាមកដំបូងគឺភាកច្រើនគឺអ្នកថ្មីហ៎ បាទបង បើអ្នកចាស់គឺគេដឹងកន្លែងគេទៅស្រុកមួយផ្លែតគេមកវិញបាន បាទ គេដឹងកន្លែងតែពេលនេះចង់ប្រកាសឲ្យដឹងថាបងប្អូនយើងដែលមិនទាន់មានការងារធ្វើនិងមានកន្លែងការងារធ្វើហើយដែលមិនទាន់ពេញចិត្តខ្លួនយើងយើងអាចសាកល្បងក្រុមហ៊ុនសុកហ្វីនបាន បាទ អញ្ចឹងការដែលរៀនយ៉ាងការដែលរៀនយើងអ្នកដែលពិបាកយ៉ាងយូរ4សប្តាហ៍ 4សប្តាហ៍បង បាទគឺរៀនចេះមួយថ្ងៃគឺ3ដុល្លារកន្លះឬក៏ស្មើនឹង15000 បាទបង ហើយនឹងអង្ករ1គីឡូយ៉ាងបើអ្នកដែលមានថ្វីដៃល្អគាត់អាច3សប្តាហ៍ឬក៏2សប្តាហ៍ឬក៏1សប្តាហ៍យ៉ាងមកទៅតាមអ្វីដែលយើង ឆ្លាតឬមិន ឆ្លៀសវៃនឹងការបច្ចេកទេសបានល្អបើខ្ញុំសង្ឃឹមថាគឺអ្នកមិនចេះក៏ត្រូវតែចេះដែរព្រោះគេមានគ្រូប្រវឹកច្រើនជាន់បងទី1គេប្រវឹកគ្រូទី1គេនៅគល់គុតគេកាត់គល់តគុតហ្នឹងក្រុមហ៊ុនយើងចំណាយកស៊ូកាត់ដើមស្រស់ស្រស់ហ្នឹងទៅជីគល់គុតហ្នឹងខូចអញ្ជាល្អមិនល្អឲ្យខូចអាដើមហ្នឹងសិនតម្រាំតែ4សប្តាហ៍បើគេឲ្យយើងមកជីនៅគល់ស្តាអនុវត្តផ្ទាល់ហ្មងគឺវាខ្ទេចខ្ទីអស់ ខូចដើម ហ្មងអញ្ចឹងគេសុខចិត្តចំណាយលុយឲ្យ ចំការដើម្បីអនុវត្តជាក់ស្ដែងរៀនជាក់ស្ដែង បាទអនុវត្តជាក់ស្ដែង បាទ ខ្ញុំនឹងទម្លាក់លេខឲ្យបងប្អូនយើងដែលមិនទាន់មានការងារធ្វើឬក៏មានការងារធ្វើហើយដែលមិនទាន់ពេញចិត្តអញ្ចឹងយើងអាចសាកល្បងបាន បាទតាម អញ្ចឹងខ្ញុំមានលេខទូរស័ព្ទ088 66 86 741បាទ បាទបាទហើយបងតែមួយខ្សែហ្នឹងណា បាទ បាទអរគុណ វាមានច្រើនខ្សែទៀតតែលេខថ្នាក់លើក៏គាត់មានដែរតែអ្វីដែលមានការបត់សម្ភាសហើយយើងនឹកមិនឃើញទេនឹកឃើញតែលេខយើងកាលណាដែលដាក់មកគឺបានចំណូលយើងក្នុងម្នាក់ បាទ ក្រុមហ៊ុនគាត់ ចេញសេវាឲ្យ 50ដុល្លារ 50ដុល្លារបាទ។ ល្អដែរបង។ បាទ។ អញ្ចឹងផ្ដាំ មិនមែនថានេះជាផលប្រយោជន៍ទេអញ្ចឹងបើសិនជាបងប្អូននាំមកខ្លួនឯងមកតំណតំណងខ្ញុំហើយនាំមកខ្លួនឯងមកដូចជាក្រុមគ្រួសារឬក៏បងប្អូនមានម្នាក់ខ្ញុំមានកម្លាំងគាត់យកកម្លាំងនឹងខ្លួនឯងទៅ បាទ ម្នាក់50ដុល្លារតែសូមបញ្ជាក់មិនមែនម្នាក់50ដុល្លារមកដល់គឺបើកឲ្យទេ បាទ គឺមានឲ្យទៅតាមដំណាក់កាលក្នុងមួយឆ្នាំមិនឲ្យអស់ អូ បាទតាមដំណាក់កាលរបស់គាត់។ បាទបាទបាទ មាន20ដុល្លារ មាន10ដុល្លារ20ដុល្លារទៅតាមដំណាក់កាលរបស់គាត់ហ្នឹងណា បាទបងបាទ។ បាទ។ បាទក្នុងនេះដែរក៏សូមអរគុណដល់បងឈុញហៅបងឈុញចឹង បាទបាទបាទណែបាទ។ បានការចែករំលែកអំពីបទពិសោធន៍នៃការបាទជាជ័រកស៊ូហើយក៏មានការផ្ដាំផ្ញើទៅដល់បងប្អូនដែលកំពុងតែខ្វះខាតបាទឬក៏មិនមានការងារធ្វើអាចចូលរួមធ្វើការជាមួយនឹងបងឈុញបាន បាទ នៅក្នុងក្រុមហ៊ុនដែលមាន ក្រុមហ៊ុន ឈ្មោះ សុកហ្វីន KCD។ បាទនៅតែរើសបាទបុគ្គលិកបន្តរហូតបាទមិនកំណត់ចំនួនមនុស្សទេ មិនកំណត់ បាទ ទេ អរតែបងប្អូនមានបំណងចង់ធ្វើបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើដែលបងឈុញបានជំរាបបងប្អូនបាទហើយពីនេះដែរក៏សូមអរគុណដល់បងប្រុសដែលបានធ្វើបទបង្ហាញហើយ បាទអរគុណ។ ខ្ញុំបាទបេនលីរួមជាមួយក្រុមការងារបាទពេលនេះដូចអស់ដែរហើយហើយក៏សូមជំរាបលាបង បាទ ហើយជូនពរបងឲ្យជួបតែសេចក្តីសុខក្តីចម្រើនមកណា បាទ ក្នុងការបុណ្យចូលឆ្នាំថ្មីបាទអរគុណ។